លោកសុកសំអឿនសំណួរដំបូងដែលខ្ញុំចង់សួរគឺថាតើគេអាចធ្វើការឃាត់ខ្លួនជនសង្ស័យបាននៅក្នុងករណីណាខ្លះការឃាត់ខ្លួនមានពីររបៀបទី1គឺថាអាចធ្វើតាមរយៈនៃការរបស់តុលាការអាចជានៃការនាំខ្លួននៃការស្វែងរកចាប់ខ្លួនហើយទី2គឺនគរបាលយុតិធម៌ហ្នឹងអាចធ្វើការចាប់ខ្លួនដោយឆន្ទានុសិទ្ធិមិនមានន័យថាដោយការសម្រេចចិត្តដោយខ្លួនឯងមិនចាំបាច់មាននាយកពីតុលាការទេកុំថាឡើយនគរបាលយុតិធម៌សំបីតែនគរបាលធម្មតាឬក៏ប្រជាប្រដ្ឋក៏ដោយក្នុងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីហ្នឹងក៏ថាអាចនឹងធ្វើការចាប់ខ្លួនដោយមិនបាច់មាននាយកពីតុលាការបានប្រសិនបើបទល្មើសនោះជាបទល្មើសជាក់ស្ដែងអាចចង់សំលោកជួយបញ្ជាក់បន្ថែមបន្តិចបានទេថាតើនៅក្នុងករណីណាខ្លះដែលគេអាចចាត់ចូលថាជាករណីបទល្មើសជាក់ស្ដែងដែលអាចចាត់ចូលជាករណីបទល្មើសជាក់ស្ដែងបើសិនជាក្នុងការឃាត់ខ្លួនក៏តែមាន4ករណីករណីទី1គឺនៅពេលដែលអ្នកចាប់នោះតន់ឃើញអ្នកល្មើសជននឹងកំពុងប្រព្រឹត្តបទល្មើសនឹងដោយផ្ទាល់ឧទ្ធរណ៍ដែលកំពុងចាក់សម្លាប់គេកំពុងតែលូកដៃទៅលួចរបស់គេជាដើមក្រៃនិយាយរួមគឺឃើញកំពុងប្រព្រឹត្តថានឹងជាបទល្មើសជាក់ស្ដែងទី2អ្នកដែលចាប់គឺមិនបានឃើញសកម្មភាពប្រព្រឹត្តទេក៏ប៉ុន្តែចូលទៅជន់ជន់ចោលនៅកន្លែងកើតហេតុហើយផុសតាងជាក់ស្ដែងនឹងអាចនឹងគួរឲ្យជឿបានឧទាហរណ៍ដូចថាយើងឮសូរសម្រាប់មនុស្សឲ្យជួយអញ្ចឹងយើងស្ទុះចោលទៅចាប់យកអត់ឃើញតែអ្នកប្រព្រឹត្តនឹងយើងលើកកំបិតចាក់ជូនចោលចោលទេក៏ប៉ុន្តែយើងឃើញតែអ្នកនោះកាន់វត្ថុតាមដូចជាកាន់កំបិតដៃប្រឡាក់ឈាមឯងដើមអីហ្នឹងទៅដូចជាអត់ឃើញសកម្មភាពប្រព្រឹត្តមែនក៏ប៉ុន្តែមានផុសតាងនឹងជឿថាជននោះជាអ្នកប្រព្រឹត្តហើយតន់កងកន្លែងកើតហេតុតែម្ដងដូច្នេះក្នុងករណីទី2នេះក៏ចាត់ទុកថាជាបទល្មើសជាក់ស្ដែងដែរក៏នៃទី3គេថាប្រសិនបើក្នុងករណីដែលមានមនុស្សដេញឆោតឡោដេញចាប់មនុស្សហ្នឹងហើយមនុស្សរត់អីចឹងទៅអ្នកដែលឃើញហ្នឹងអាចនឹងធ្វើការជួយចាប់ខ្លួនបានអាហ្នឹងគេហៅថាបទល្មើសជាក់ស្ដែងដែរហើយនឹងចំណុចទី4គឺអ្នកដែលចាប់នគរបាលដែលសម្រាប់តែចាប់ហ្នឹងគឺអត់ឃើញជនចោតចោតនៅកន្លែងកើតហេតុទេតែមានផុសតាងមានសាក្សីដែលធ្វើឲ្យជឿថាអូឈ្មោះកឈ្មោះខហ្នឹងហើយជាអ្នកប្រព្រឹត្តក្នុងករណីបែបនេះក្នុងច្បាប់ក៏ចាត់ទុកថាជាបទល្មើសជាក់ស្ដែងដែរគណៈទស្សនៈទី4នេះគឺថាមានបញ្ហាច្រើនបន្តិចដោយសារគេថាលុះត្រាតែមានសមត្ថភាពហើយយល់ដឹងពីផ្ោះសាច្បាស់លាស់ហើយដូចជាបានជាអនុសាសន៍ថាគួរតែនគរបាលធម្មតាដែលមិនជានគរបាលយុតិធម៌មិនគួរណាប្រើអំណាចនឹងទេគេថាគួរតែឲ្យនគរបាលយុតិធម៌ជាអ្នកសម្រេចទើបអាចធ្វើការចាប់ខ្លួនបាននឹងទើបអាចជាការប្រជាចង់ដឹងថានៅក្នុងករណីឃាត់ខ្លួនដោយមិនមានដីកាពីតុលាការហ្នឹងនៅក្នុងករណីបទល្មើសជាក់ស្ដែងហ្នឹងពេលដែលខាត់ខ្លួនហើយតើប៉ូលីសអាចឃុំខ្លួនជនសង្ស័យនឹងរយៈពេលបានប្រមាណដែរបាទទី1គឺថាខុសគ្នាទៅតាមបទល្មើសអុក្រិតឬក៏មជ្ឈមទី2គឺថាខុសគ្នាទៅតាមអាយុរបស់អ្នកប្រព្រឹត្តឧទាហរណ៍ថាបើសិនជាអ្នកនោះអាយុពេញវ័យខាងនគរបាលអាចឃុំខ្លួនដល់48ម៉ោងបាទបើសិនបើជាបទល្មើសមជ្ឈមក៏ប៉ុន្តែបើសិនជាបទល្មើសជាបទឧក្រិដ្ឋវិញសម្រាប់ប៉ូលីសអាចនឹងសុំទៅប្រតិញ្ញាដើម្បីពន្យារការឃាត់ខ្លួននឹងរហូតទៅដល់72ម៉ោងហើយសូមបញ្ជាក់ចំណុចត្រង់នេះមួយដែរថារយៈពេលនៃការឃាត់ខ្លួននឹងគឺថាមានកិលលក្ខណៈខុសពីច្បាប់ចាស់ក្នុងច្បាប់អន្តរជាតិនិងក្នុងច្បាប់នីតិវិធីព្រហ្មទណ្ឌចាស់ហ្នឹងគឺថាចាប់ខ្លួនភ្លាមគឺរាប់ភ្លាមក៏តែក្នុងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីការខកខ្លួនដែលធ្វើឡើងដោយនគរបាលគឺចាប់រាប់ពីពេលដែលជនដែលគេចាប់ខ្លួននឹងក្រមមកដល់រែងស្ថានីយ៍នគរបាលហើយចំពោះពាក់ព័ន្ធអាយុវិញក្នុងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីគឺថានគរបាលមិនអាចខក
ខ្លួនបានទេប្រសិនបើក្មេងនោះអាយុក្រោម14ឆ្នាំសម្រាប់ជនសង្ស័យដែលត្រូវគេចាប់ខ្លួននឹងវិញនិយាយពីសិទ្ធិរបស់គាត់នៅពេលណាដែលគេមកដល់គេចាប់ខ្លួនគាត់ភ្លាមថាតើគាត់គួរតែដឹងថាគាត់អាចមានសិទ្ធិអ្វីខ្លះតាមពិតបញ្ហារឿងសិទ្ធិមានបញ្ហាពិបាកបន្តិចកាលណាដោយបើនិយាយពីក្នុងក្រមនីតិវិធីព្រហ្មទណ្ឌបើសិនជាចាប់ខ្លួនភ្លាមគឺគាត់គ្រាន់តែមានសិទ្ធិមួយគឺលោកតាមពិតមានសិទ្ធិច្រើនណាស់មានសិទ្ធិមានមេធាវីមានសិទ្ធិនៅស្ងៀមមិនឆ្លើយណាក៏ប៉ុន្តែនៅក្នុងច្បាប់យើងខ្ញុំគិតថាអាចមានសិទ្ធិនៅស្ងៀមមិនឆ្លើយហើយក្រមមានសិទ្ធិมันអាចឲ្យតែមានការវាយដំធ្វើទរណកម្មដែរហើយជាពិសេសទៀតការធ្វើទរណកម្មក្នុងប្រទេសកម្ពុជាយើងតាមពិតគឺជាបទល្មើសព្រហ្មទណ្ឌផងហើយអាចមានបញ្ហារឿងសិទ្ធិមានមេធាវីប្រសិទ្ធិមានមេធាវីបើយើងគិតមែនទែនក្នុងច្បាប់យើងហាក់ដូចជាប៉ិតឹងតែងបន្តិចដោយសារក្នុងរយៈពេល24ម៉ោងក្រោយពីការឃាត់ខ្លួនហ្នឹងគេថានគរបាលមានសិទ្ធិមិនអនុញ្ញាតឲ្យនរណាជួបជនចោទចាប់បានហើយដូចនេះគឺមានន័យថាជនចោទចាប់គ្មានសិទ្ធិមានមេធាវីទេក្នុងរយៈពេលចាប់ខ្លួនភ្លាមនិង24ម៉ោងភ្លាមហើយក្នុងចំណុចនេះគេថាជាច្បាប់ទៅហើយក៏តែបើយើងប្រៀបធៀបទៅនឹងច្បាប់អន្តរជាតិគឺច្បាប់នេះជាទស្សនៈរបស់ខ្ញុំគេថាត្រូវតែធ្វើវិសោធនកម្មលុបចំណុចនឹងចេញពីព្រោះថានេះគឺជាការបំពានសិទ្ធិមានមេធាវីរបស់ជនចោទចាប់យោងទៅតាមអង្គច្បាប់អន្តរជាតិហើយត្រង់កន្លែងសិទ្ធិដែលលោកទៅតែមានប្រសាសន៍ថាសិទ្ធិនៅស្គីមមិនឆ្លើយហ្នឹងមានន័យថាប៉ូលីសសួរអីគាត់មិនឆ្លើយគឺគាត់មិនព្រមឆ្លើយចឹងតែម្ដងគឺថាគាត់មានសិទ្ធិហ្នឹងបើរឿងបញ្ហាហ្នឹងគេថាបើយើងនិយាយថាសិទ្ធិមិននៅស្គីមមិនឆ្លើយក៏ហាក់ដូចជាពិបាកដែរព្រោះយើងអាចពិបាកណាស់ពីព្រោះនៅប្រទេសគេដែលថាសិទ្ធិនៅស្គីមមិនឆ្លើយគឺមានតែប្រកាសបដិសេធហើយគាត់អត់ជួយពីសិទ្ធិមានមេធាវីជួបមេធាវីសិនអីជាដើមគាត់ថាទោះបីជាគាត់ជ្រួលឆ្លើយក៏ដោយគាត់ថាកំណត់ហេតុរបស់ប៉ូលីសដែលធ្វើឡើងដោយជនចោទចោតអត់ជួយពីសិទ្ធិរបស់ខ្លួនច្បាស់លាស់ជនចោទចោតអត់ជួយពីសិទ្ធិមានមេធាវីហើយឆ្លើយដោយអត់ដឹងពីបញ្ហាហ្នឹងគាត់ថាគេអាចនឹងបដិសេធឬក៏មុខភាពបែបកំណត់ហេតុបានក៏តែនៅក្នុងប្រទេសយើងអត់មានចំណេញនឹងចែកច្បាស់លាស់ទេបើសិនជាគាត់នៅស្ងៀមមិនឆ្លើយគាត់អាចនឹងស្ងៀមមិនឆ្លើយបានក៏តែយើងមានបញ្ហាមួយត្រង់ថាទោះបីជាសប្តាហ៍នេះក៏តែមានការគេថាកាត់បន្ថយអត់ស្ូវមានអត់ស្ូវមានសឹងតែមានតែថាអត់មានអីការស៊ូចម្លើយទៅធ្វើទរណកម្មមែនក៏ដល់ទរណកម្មលើរូបរាងកាយមែនតែនៅមានបញ្ហាតាមតែខ្ញុំធ្វើការតាមដានដោយសារយើងកងក្តីអង្គការខ្ញុំមានច្រើនយើងដឹងថានៅមានការគៀបសង្កត់ផ្នែកព្រឹត្តិការដែលក្នុងចំណុចនេះគឺថាយើងត្រូវធ្វើការកែលម្អទៀតដើម្បីធ្វើយ៉ាងណាឲ្យប្រជាប្រដ្ឋរបស់យើងមានសិទ្ធិសេរីភាពពេញលេញតកតងទៅនឹងការស្នើសុំរោគមីធីវីវិញក្រោយ24ម៉ោងដែលយើងថាជនសង្ស័យមានសិទ្ធិស្នើសុំមីធីវីហ្នឹងក្នុងការអនុម័តជាក់ស្ដែងតើតើយើងគ្រាន់តែប្រាប់ថាខ្ញុំចង់បានមីធីវីហ្នឹងគេបញ្ជូនមីធីវីមកឬក៏យើងត្រូវធ្វើម៉េចដើម្បីតកតងទៅរោគមីធីវីដល់ខ្លួនឯងឬក៏យ៉ាងម៉េចបាទក្នុងបញ្ហានេះយើងអាចយើងនៅមានបញ្ហាទី1គឺជនចោទចោតអត់យល់ពីសិទ្ធិមានមីធីវីទី2យើងរួមសិទ្ធិមានមេធាវីនឹងដែលហៅថាសិទ្ធិមានមេធាវីតាមពិតទៅគឺមានន័យថាបើជនចោទចោតត្រូវការមេធាវីគឺត្រូវតែមានបើសិនជាគាត់មានលុយគាត់អាចជួយមេធាវីបានភ្លាមទី2បើគាត់អត់លុយរដ្ឋត្រូវជួយឧបត្ថម្ភឲ្យក៏ប៉ុន្តែនៅក្នុងច្បាប់របស់យើងនេះគេថារដ្ឋអាចជួយឧបត្ថម្ភបានតែក្នុងករណីដែលជនចោទចោតនឹងចោទពីបទឧក្រិដ្ឋឬក៏ជនចោទចោតជាអនីតិជនតែប៉ុណ្ណោះឬក៏ពីការភៀសមានពីបីចំណុចក៏ប៉ុន្តែបើសិនជានីតិជនធម្មតាមានស្មារតីធម្មតាហើយមានអាយុពេញវ័យហើយចោទពីបទមួយឆ្នាំគេថាតុលាការអមេកតាវិចរោគមេធាវីឲ្យទេហើយដូច្នេះបើយើងគិតមែនតើបើសិនក្នុងករណីដែលជននោះជាប់ចោទតែបទមួយឆ្នាំទេគឺក្នុងច្បាប់យើងហាក់ដូចជា
ជាអាននិយាយថាអត់មានសិទ្ធិមានមេធាវីទេគាត់តែមានសេរីភាពមានមេធាវីមានន័យថាបើគាត់មានលុយបានគាត់អាចរកបានតែតែទោះជាយ៉ាងណាកន្លងមកធ្លាប់មានរឿងក្តីខ្លះជនចោទចោលគឺយល់ពីច្បាប់ជនចោទចោលគេអត់ព្រមឆ្លើយជាមួយចៅក្រមស៊ើបសួរគេថាសូមមកជួបមេធាវីសិនដល់ចឹងតឡាការទោះបីបាត់មួយឆ្នាំក៏ដោយទើសទាល់ត្រូវតែស្វែងរកឲ្យនេះជាចំណុចមួយដែរហើយចំណុចមួយទៀតគឺយើងឃើញថាទាំងប៉ូលីសទាំងតឡាការហាក់ដូចជាមិនបានបញ្យល់ពីសិទ្ធិដល់ជនចោទចោលថាបានច្បាស់លាស់ទេជួនកាលគាត់គាត់ទៅសូប្រាវអញ្ចឹងទៅបើប៉ូលីសមិនដែរសោះអាចមិនដែរបញ្យល់ពីសិទ្ធិនឹងទេពីព្រោះនៅក្នុងនីតិវិធីដូចជាមិនបានកំណត់ថាប៉ូលីសត្រូវមានតែងកតាបកិច្ចក្នុងការបញ្យល់ពីសិទ្ធិរបស់ជនចោទចោលនេះជាចំណុចមួយដែលគឺមានន័យថាយើងអត់សូវបានគិតគូរពីសិទ្ធិសេរីភាពជាប្រមាណទេច្បាប់យើងមានកំណត់ច្រើនដែរឧទាហរណ៍ថាបញ្យល់ពីសិទ្ធិអញ្ចឹងណាក៏ប៉ុន្តែចុះប្រសិនបើគាត់បំពានអត់បានបញ្យល់ច្បាស់លាស់ឬក៏អត់បានបញ្យល់តើតើមានផលអីជាផលប្រយោជន៍ដល់អ្នកដែលគេបំពានអត់ក្នុងច្បាប់យើងច្រឡោះមកយ៉ាងច្រើនធ្វើកំណត់ហេតុសារថ្មីនឹងជាភិក្ខុម្ខាងទៀតគេចេះច្បាប់គេសមមុខភាពអ៊ីចឹងទៅបាទរយៈពេលនៃការខាត់ខ្លួនជនសង្ស័យនេះគឺមានរយៈពេលមួយកំណត់ទៅតាមបទល្មើសទៅតាមអាយុអ៊ីចឹងនៅពេលដែលផុតរយៈពេលហ្នឹងហើយនៅតែមិនអាចរកចម្លើយឬក៏មិនអាចរកភស្តុតាងអីដែលអាចដាក់ការចោទប្រកាន់ដាក់បន្ទុកទៅលើជនសង្ស័យហ្នឹងបានមិនអាចមានសំណុំរឿងមួយរឹងមាំអាចបញ្ជូនទៅតុលាការបានចាំន័យថាគាត់ត្រូវតែធ្វើយ៉ាងម៉េចគាត់ដាច់ខាត់ត្រូវតែដោះលែងឬក៏យ៉ាងម៉េចក្នុងចំណុចនេះបើយើងជាគិតជាទស្សនីជាការបដាគឺថាតែយ៉ាងដូចនេះក៏ប៉ុន្តែយើងឃើញការអនុវត្តមិនដែលធ្វើយ៉ាងដូចនោះទេព្រោះអញ្ចឹងក្នុងច្បាប់របស់យើងយើងប្រើប្រព័ន្ធចៅក្រមស៊ើបសួរដូច្នេះអ្នកដែលមានទួនាទីសំខាន់ក្នុងការស៊ើបសួរគឺចៅក្រមមិនមែនប៉ូលីសទេហើយដូច្នេះថានៅក្នុងការអនុវត្តនៅក្នុងប្រទេសកម្ពុជាថាទោះបីអត់មានភស្តុតាងជាងការមានតែបណ្ដឹងដែលសម័យខ្លួនមកសន្លឹកគេអាចធ្វើការខកខ្លួនបានណាហើយគេបញ្ជូនទៅហើយដោយសារអីគេថាអោការស៊ើបអង្កេតយកលម្អិតគឺបញ្ជូនទៅចៅក្រមស៊ើបសួរសូមអរគុណលោកសុកសំអឿនដែលបានបកស្រាយនៅចំណុចទាំងអស់នេះខ្ញុំសូមបញ្ជាក់ថាលោកសុកសំអឿនគឺជានាយកប្រតិបត្តិនៃអង្គការក្រុមអ្នកច្បាប់កាពី